บาจังในขนมสับปะรดนี่ตาลอยยินอาจยกเช่นเนี่ยมาตีปุ่นเนตหรือก็ยังนานุอาศัยเลือกการประกวดจำนวนปรามตึกหนึ่งเรียบจำประกวดในปีบันเตียนนี่บาตัวสนาการประกวดกัมพูลเนี่ยประดาเชิงไอเคซิมันบาบังกุลกระห้องลอยินบังกุลคิวตีปนเนตลอยินแทะช่วยโจดวงคลุนตีปนเนตตีปนเนตแทะช่วยมาเชิงโจดองคลุนวิ่งลอยินแทะช่วยมาเชิงโจดองคลุนตีปนเนตก็แทะสนามมาเชิงตลอดมาวิ่งแทะสนามมาเชิงอะไรบ่ลอยินตลอดตะวิ่งตีปนเนตไข่ช่วยมาได้รุ่นฟ้าประไทมแทะช่วยมาเชิงโจดองคลุนไข่ช่วยมาได้ระบาดตีปนเนตลูกช่วยระบาดลอยยินแทะช่วยระบาดลอยยินมันดอลไข่ช่วยปีใดระบาดตีปนเนตเตลือลอยยินตอดช่วยแทะมาเชิงแทะช่วยระบาดลอยยินโจดองคลุนแทะช่วยมาเชิงตีตัดช่วยมาเชิงระบาดตีประเด็นระบบสมองลอยยินแทะช่วยมันบ้าลูกช่วยช่วยแทะช่วยลอยยินเชียร์ยิมนาโจลสกีมไปไหมสกีมไปสกีมสนามมารบาตีปนเนตแทะช่วยช่วยสนามมารบาลอยินตลอดเว้ยเอาจับเชิงมันมาลูกอัญญากระดาษมาไปตัดสนามมารบาลอยินจับเชิงมันกัดเกรียงโอ้ตีปนเนตนะลอยินมาไว้อัดบรรทุกเมนป้าแต่อาจไว้บ้านตามันเมนมาคือสัญจรูงแองเอาย้ำมวยประบอเปลือกประตีเอาปองวัลลูกอัญญากระดาษไปเจลอเจลอเต่าไอ้เต่าไก่ปีกร้าวไอ้มวยปอมาตักตีมวยตะบานมันจบไซบังกราบกรุงเย็นนี่รูปเพียบยืดๆขนมตักตีมวยเต่าไอ้ตีเป็นเอ็ดจับบานไอ้เกรียกโอ้โหจังบาดจะแก่บาดถ้วยลวดยินนั่งจังวอลวอลมาเพลิดได้ปนได้ไอ้ที่กราวไปเกรไว้ประตอเตียบานบาดเลยเนี่ยเอาตะกระปงแต่บ่อรุมเพยรุมเพยบาធ្វើឲ្យការដកដង្ហើមរបស់កីឡាករក៏បានស្រួលត្រឡប់មកវិញធ្វើឲ្យមានកម្លាំងដើម្បីប្រកួតបន្តទៀតកំពូលអ្នកប្រដាល់ជើង AK Simon ទឹកទី2បាទទស្សនាការប្រកួតទឹកទី2ជាបន្តសំជុលដៃមួយធាក់ឆ្វេងរបស់ពីទីប្រណេតស្វាគមន៍មួយជើងលោះយិនលោកឆ្វេងតាត់ឆ្វេងមិនដល់លោះយិនលោកឆ្វេងឆ្វេងស្ដាំអោបជាប់ជគងទុលរបស់លោះយិននៃទីប្រណេតជាយាមដោះក្លេអោបទុលគ្រាបាទលោកអិនខេមរិនមបែកលោកឆ្វេងតាត់ឆ្វេងរបស់លោះយិនឆ្វេងស្នាមរបស់លោះយិនអោបជាប់ជគងរបស់ទីប្រណេតទុលជគងឆ្វេងរបស់លោះយិនសងស្នាមមកជគងទីប្រណេតលោះយិនថែមស្នាមទីប្រណេតសងស្នាមទៅវិញបាទលោកអិនខេមរិនបំបែកហើយឆ្វេងស្នាមអូយចូលគុំតិចជុកគុំកាច់អោបដោះក្លេចេញហើយបោះជុកគុំចូលជុកគុំស្នាមជុកគុំស្នាមពីក្រោយជុកគុំស្នាមពីមុខ
ទល់ចកងទាញបួងឡើងចកងឡៅហើយចកងស្នាមរបស់លោកអាយិនចកងស្នាមរបស់លោកអាយិនចកងស្នាមចកងឆ្វេងរបស់ទីប៉ាណេតមកចកងចូលស្នាប់លោកណាចកងចកងបាទលោកអិនខេមរិនមកបែកតាត់ឆ្វេងរបស់លោកអាយិនឆ្វេងស្នាមចូលអោបចូលចកងស្នាមរបស់លោកអាយិនចកងស្នាមចកងស្រាមចកងស្រាមចកងស្រាមអូយច្រើនចកងណាស់តាត់ឆ្វេងរបស់ទីប៉ាណេតមួយជើងលោកឆ្វេងស្រាមរបស់លោកយិនមិនដល់អោបគ្នាជាប់កាច់ដោះលេរកប្លោះបោះកែងឬក៏ចកងចកងញុកឆ្វេងចូលមួយចកងស្រាមបោះចូលមួយទៀតបែចូលគៀកមើលទៅដូចជាចកងរបស់លោកយិនចេញបានច្រើនតាត់ឆ្វេងមួយជើងរបស់លោកយិនចកងហោះបោះចូលបោះចកងស្នាមចូលទៀតកាច់ទល់ចកងឆ្វេងជ្រែងដោះក្លេចកងឆ្វេងអោបជាប់ចកងឆ្វេងចកងនេះឡើយអាមេដាក់ក្ដៀងហើយអត់អីទេតោះស្នាមរបស់ទីប៉ាណេតលោះយិនដើរចូលលូកឆ្វេងបោះចកងឆ្វេងចូលដងខ្លួនគៀងបោះចកងស្នាមចូលទៀតតោះឆ្វេងរបស់លោះយិនដែររិចស្នាមរបស់ទីប៉ាណេតទៅវិញអោបជាប់ក្លេទៀតហើយចកងស្នាមរបស់លោះយិនកែងឡៅហើយដោះក្លេចកងឆ្វេងរបស់ទីប៉ាណេតទីប៉ាណេតរុញចោលខែឆ្វេងដែររិចស្នាមអត់ចំចកងស្នាមរបស់ទីប៉ាណេតជាប់ក្លេអាមេឲ្យដាក់ក្ដៀងឡៅហើយអាមេឲ្យដោះក្លេចេញឡៅហើយបោះមកឡៅហើយលឹបមកចកងឡៅហើយបាទទឹកទី2ត្រូវបានបញ្ចប់ចិត្តក្នុងការជ្រើសរើសប្រើប្រាស់ពីការដ្ឋានសាងសង់ធំធំនៅក្នុងប្រទេសកម្ពុជាបាទដូចជាអគារវឌ្ឍនៈដែលមានឈ្មោះថាចក្រវាលប្លែកគេដែលមានកម្ពស់រហូតដល់38ជាន់អគារដេរីវ៉ារ៉ានៅទីក្រុងកោះពេជ្រមានកម្ពស់រហូតដល់38ជាន់ការដ្ឋានស្ពានអ្នកលឿងដែលជាស្ពានវែងជាងគេនៅក្នុងប្រទេសកម្ពុជាបាទក៏ដូចជាវិរិយអគិសនីកំចាយខេត្តកំពតហើយសំណង់ដែលសាងសង់ដោយក្រុមហ៊ុនជប៉ុនក៏បានជ្រើសរើសនៅខេស៊ីមិនមកប្រើប្រាស់ផងដែរហើយក៏នៅមានការដ្ឋានធំធំជាច្រើនទៀតរាប់មិនអស់បាទបន្តការទស្សនាការប្រកួតជាបន្តទៀតបាទពីទឹកកឡងមកនេះឃើញថាទាំងលោះយិនមង្គលក្រហមក៏ដូចជាទីប៉ាណេតមង្គលខៀវបានបដូរនៅកណ្ដាប់ដៃក៏ដូចជាបាទបច្ចេកទេសបាទការទាត់ធាក់របស់ខ្លួនហ្នឹងគឺទៅលើគ្នាទៅវិញទៅមកធ្វើឲ្យពេលខ្លះហ្នឹងមានអ្នកខ្លះក៏ដួលមានអ្នកខ្លះអញ្ចឹងក៏ក្បែរនឹងដួលអីចឹងទៅបាទទស្សនាការប្រកួតទឹកទី3ជាបន្តទៀតគាត់ឆ្វេងរបស់លោះយិនបំបុកបាទទីប៉ាណេតហើយគាត់ដួលអុកគូតខ្លួនឯងយោសទឹះប្រាក់ឆ្វេងរបស់លោះយិនឆ្វេងស្នាមរបស់លោះយិនអោបជាប់ចកងឆ្វេងទៅលើទីប៉ាណេតបាទលើលោកអិនខេមរិនបំបែកអោបជាប់កាច់បង្វិលទល់ចកងលោះចកងមកចកងម្នាក់ទៅមកទល់ជាប់ទីប៉ាណេតជាយាមរុញប្រអប់ឡើងចង្គង់ឆ្វេងបាន2ចង្គង់ហើយឆ្វេងទប់ម្ដាយលោះយិនចូលលោះយិនបដូរក្តាប់ដៃទីប៉ាណេតអោបជាប់ចង្គង់2ចង្គង់3ចង្គង់របស់លោះយិនតែចង្គង់ពីក្រោយមកចង្គង់ទីរបស់លោះយិនអូយចង់ចាញ់បៃកោទីប៉ាណេតហើយទីប៉ាណេតអោបជាយាមរុញចេញដោះក្លេដើម្បីរកបន្លោះឡើងចង្គង់តែត្រូវបានលោកអិនខេមរិនបំបែកអត់មកប្រកួតនៅកណ្ដាលសង្វៀនជាបន្តដូកណាប់ដៃឆ្វេងតារិចចូលដងម៉ាត់ចូលដងខ្លួនអោបជាប់ចង្គង់ស្នាមរបស់លោះយិនចង្គង់ឆ្វេងរបស់ទីប៉ាណេតមកវិញទល់ជាប់កាច់ចង្គង់ស្នាមបាទជាយាមរុះកែងអោបជាប់បាទមើលទៅមុខទីប៉ាណេតឡើងឆ្មិលហើយលូកឆ្វេងចូលដងខ្លួន
ហើយក៏អោបគ្នាដោះក្លេបោះជង្គង់ឡើយហើយវល់4 5ជុំជង្គង់ស្នាមជង្គង់ឆ្វេងរបស់លាស់យីនលោកឆ្វេងចូលជាយាមតាមលោកឆ្វេងចូលដងខ្លួនជង្គង់ដល់លោកអិនខេមរិនបំបែកអត់អើកែងបាត់ស្ដាប់មួយចូលគុំទៅជាពោជាប់ក្លេដួលទាំងពីរតតឆ្វេងលោះយិនលោកឆ្វេងចូលដងខ្លួនឆ្វេងអោបជាយាមកាច់បង្វល់ដោះកែងទៅផ្លឹបឥឡូវហើយបាទលោកអិនខេមរិនបំបែកតែឆ្វេងទុកហើយលោះយិនចូលលោះយិនជាយាមប្រដៅក្តាប់ដៃឆ្វេងជង្គង់បោះចូលកែងជាហើយអូយអត់បានទេអាក្បាច់ហ្នឹងគឺត្រូវបានហាមឃាត់បាទទឹកទី3ត្រូវបានបញ្ចប់កម្មវិធីប្រកួតកម្ពុជាអ្នកប្រដាល់ជើងឯក K Simon នាំមកជូនលោកអ្នកដោយ K Simonស៊ីម៉ង់បូកខេស៊ីម៉ិនដែលមានបាវពណ៌ខៀវគឺជាស៊ីម៉ង់សម្រាប់ការងារបូកគ្រប់ប្រភេទដែលធានាជញ្ជាំងអគាររបស់លោកអ្នកគ្មានស្នាមប្រេះ 100% ស៊ីម៉ង់បូកខេស៊ីម៉ិនមានម៉ូលេគុលចងជាប់ស្អិតយ៉ាងខ្លាំងដែលធ្វើឲ្យជញ្ជាំងអគាររបស់លោកអ្នករលោងនិងរឹងមាំយូរអង្វែងបាទគេថាគ្មានស្នាមប្រេះទេបាទដូច្នេះសម្រាប់បាទអស់លោកស្រីនិងកញ្ញាដែលមានបំណងចង់សាងសង់លំនៅឋានផ្ទះបាយកន្ទប់ទឹកបាទនិយាយទៅតកតងនឹងកិច្ចការងារបាអគារបាទដូចថាត្រូវការស៊ីម៉ង់បូកបាទឬក៏ស៊ីម៉ង់សម្រាប់កិច្ចការងារបង្គុំគ្រឿងស៊ីម៉ង់ស៊ីម៉ង់បេតុងហ្នឹងគឺល្អបំផុតខេស៊ីម៉ិននេះហើយសម្រាប់ការជ្រើសរើសដ៏ត្រឹមត្រូវរបស់លោកអ្នកបាទទស្សនាការប្រកួតជាបន្តទៀតឈានចូលដល់ទឹកទី4ហើយបង្គោលខៀវទីពូណេតបង្គោលក្រហមបាទលាស់យិនបាទលោះយិនប្រមាណប្រកួតចុងក្រោយនេះហាក់បើជាខ្លាំងមកគាត់បាទមើលទៅដូចជាមានសន្ទុះគួរឲ្យកត់សម្គាល់លោកឆ្វេងចូលដងខ្លួនស្ទុះទៅចាប់អោបកាច់បង្វល់កាច់ផ្ងាក់ជង្គង់ពីក្រោយមកជង្គង់លឺសូតដឹបខែឆ្វេងមិនដល់ហើយលោះយិនទាត់ឆ្វេងមួយជើងជង្គង់ស្នាមរបស់លោះយិនជង្គង់ស្នាមទៅបាត់ហើយទីប៉ណេតយ៉ាងណាទៅហើយបាទក្រោកលែងចង់រួចហើយងុនធ្ងន់ណាស់ទៅហើយអោបជង្គង់ស្នាមរបស់លោះយិនស្នាមស្នាមបាទទីប៉ណេតដាក់គូនអង្គុយបាត់ហើយឥឡូវនេះអាញាកដាលត្រូវរាប់1 2 3 4 5 6 78มันអាចបន្តការប្រកួតទៀតបានទេ10បាទដូច្នេះអ្នកដែលទទួលបានជ័យជំនះនៅក្នុងការប្រកួតនេះគឺលាស់យិនបាទបូកបន្ថែម3ពិន្ទុជាមួយនឹងពិន្ទុដែលមានស្រាប់លាស់យិនអាចបន្តទៅជុំទី2បានហើយនេះទស្សនារូបភាពយឺតជង្គង់ស្នាមចូលជង្គង់ស្នាមទៀតជង្គង់ស្នាមទៀតអូ3ជង្គង់ធ្វើឲ្យទីប៉ុណេតឆ្អែតដូចណែញ៉ាំបាយកកពេលអាស៊ីលអញ្ចឹងបាទអញ្ចឹងมันអាចបន្តការប្រកួតទៀតបានទេសម្រាប់ចិត្តត្រូវតែរត់ចោលសមរភូមិនៅក្នុងទឹកទី4នេះហើយមិនមែនថារត់អីទេទឹកចិត្តជាកលាករគឺវាយបាននៅតែវាយប៉ុន្តែវាចូលស្នាប់ខ្លាំងពេកបាទជង្គង់3ជង្គង់ចុងក្រោយមិញនេះលោកអ្នកឃើញស្រាប់ហើយគឺស្នាប់ណែនប៉ែហើយជង្គង់ស្នាមទៀតគឺខ្លាំងខ្លាំងណាស់បង្គោលក្រហមឈ្នះបង្គោលខៀវដោយបង្គោលខៀវបោះបង់ការប្រកួតនៅក្នុងទឹកទី4បាទលោះយិនឈ្នះទីប៉ណេតដោយទីប៉ណេតបោះបង់ចោលការប្រកួតនៅក្នុងទឹកទី4នេះជង្គង់ស្ដាំជង្គង់ស្ដាំជង្គង់ស្ដាំទៅហើយដាក់គូតលុសតាក្រាំងបាទរងចាំទស្ស